ជាបឋមខ្ញុំគណៈសូមក្រាតស្ way សង្គមលោកមេការក្រុមបងសូមចម្រើនពរដល់អ្នកសិក្សាទាំងអស់ជាទីរកអានថ្ងៃនេះជួបជាមួយនឹងខ្ញុំគណៈអ تما ភិបជាថ្មីម្ដងទៀតជាមួយនឹងคลิปវីដេអូដែលនិយមយល់ពីការប្រាប្រះពាកហើយថ្ងៃនេះខ្ញុំគណៈអ تما ភិបមានពាកមួយហើយពាកមួយនឹងគឺជាសំណួររបស់ប្អូនម្នាក់ដែលមានឈ្មោះថាអូនតឿ អូនតឿនឹងគាត់បានខមមិនសួរយូឲ្យប្រហែលជាជាងពីសัปดาห์ឲ្យគាត់សួរអំពីពាក្យតាមដែលសំនួរគាត់សួរពាក្យថាដឹងនឹងគាត់ចង់សួរពាក្យសតឹសសោពាក្យដែលសរសេរអសផ្សេងគ្នានេះឲ្យមានសូរដូចគ្នានឹងតែតាមដែលខ្ញុំកណាត្ថាព្យាបស្រាវជ្រាវរោគមើលទៅគឺថាអត់មានពាក្យឯផ្សេងទេគឺមានតែពាក្យដឹងនឹងតែមួយទេគឺសរសេរដស្អឹនឹងងនឹងអានថាដឹង តែដឹងនេះតាមដនៃរបស់ពាកដឹងហ្នឹងសូសេតែមួយហ្នឹងប្រកបតែមួយហ្នឹងមាននៃ2ផ្សេងគ្នាជាពិសេសអឺបងប្អូនមួយចំនួនដែលខ្មែងៗចំនួនក្រៅហ្នឹងប្រហែលជាដឹងតែមួយទេមានន័យថាចេះដឹងដឹងតែមួយហ្នឹងតែដឹងនៃមួយទៀតហ្នឹងប្រហែលជាតែគ្នាណាដែលដែលដឹងដែលដឹងថាដែលស្គាល់ថាពាកដឹងមួយទៀតហ្នឹងមានន័យថាមួយ ចឹងថ្ងៃនេះខ្ញុំកណាអាមភាពមានឱកាសនឹងធ្វើអញ្ចឹងទេសំសាលបងឆ្លើយដូចតទៅអញ្ចឹងពាក្យដឹងនេះណាដឹងនេះវាសេតែមួយតែកាត់ជាពីរទីមួយគឺដឹងដកស្អើនឹងငនឹងដឹងប៉ុន្តែធ្នាក់ពាក្យជាកិរិយាស័ព្ទធ្នាក់ពាក្យជាកិរិយាស័ព្ទនឹងបងប្អូនកណាគុណម្ចាស់គ្រប់ព្រះអង្គនឹងបានជួយជ្រោទជ្រាយថាដឹងនឹងវាបានន័យថាម៉េច អញ្ចឹងដឹងតាមដែលខ្ញុំកណាត្មានភាបបានមើលវចនានុក្រមហ្នឹងមានន័យថាបានដំណឹងចូលចិត្តជាក់ជ្រាបច្បាស់ក្នុងចិត្តយល់ចិត្តហ្នឹងអញ្ចឹងពាក្យថាដឹងធ្នាក់ពាក្យកិរិយាស័ព្ទហ្នឹងបានន័យថាបានដំណឹងជ្រាបច្បាស់ក្នុងចិត្តយល់ឬក៏យល់ចិត្តយល់ច្បាស់ហ្នឹងហើយស្គាល់ច្បាស់ហ្នឹងហើយពាក្យដឹងហ្នឹង ចឹងយើងឧទាហរណ៍ទៅឧទាហរណ៍ថាយើងថាដឹងកាដឹងកាពិតដឹងកាពិតមានន័យថាដឹងហេតុពិតព្រោះការដែលមាននអតណ្ខេតហ្នឹងកកានឹងនសម្ទុះកកានឹងរនឹងនអតណ្ខេតហ្នឹងក ാരണ ៈមានន័យថាហេតុការឿងរាវប្រតិការអញ្ចឹងដឹងកាហ្នឹងមានន័យថាដឹងហេតុដឹងរឿងដឹងហេតុដឹងផលពាក្យមួយទៀតគឺដឹងក្តីពាក្យថាដឹងក្តីក្នុងទីនេះមានន័យថា ដឹងសេចក្តីដឹងការខុសនិងការត្រូវមានហេតុដឹងរឿងខុសនិងរឿងត្រូវអញ្ចឹងក្មេងដែលគ្នាមិនទាន់ដឹងខុសត្រូវគេថាក្មេងមិនទាន់ដឹងក្តីនៅពេលដែលក្មេងដឹងខុសត្រូវហើយគេថាអូគ្នាធំហើយដឹងក្តីហើយដឹងខុសត្រូវហើយចំណែកឯដឹងមួយទៀតដែលសអសេដអដាក់ស្រើអងឲ្យដូចគ្នាហ្នឹងអានថាដឹងដែរដឹងតែមួយទេដែលដឹងនេះធ្នាក់ពីរបស់ដឹងនេះគឺជានាមសព្ទ ນະគណៈពាក្យជានាមសัพท์ហើយនាមសัพท์នឹងមានន័យថាប្រដាប់ឬក៏គ្រឿងប្រើប្រាស់ដែលធ្វើដោយដែកមានដងមានផ្លែសម្រាប់ក្របបៃលពាក្យក្របបៃលក្របបៃលនឹងមានន័យថាកាប់បងប្អូនណាកាប់ឬចាំងហ្នឹងហើយយើងកាប់គោលឈើអីហ្នឹងកបៃលគោលឈើកបៃលគោលអស់អីជាដើមចឹងទៅពាក្យក្របបៃលនឹងគឺកាប់ឬកាត់ផ្ដាច់អីជាដើមហ្នឹងហើយមួយទៀតពុះស្មើនឹងពាក្យពុះ ចជដែរអត់រនេះចនេះគឺស្មើនឹងកាប់ដែរបន្តែយើងកាប់ចវាឧទាហរណ៍ថាយើងវាស់ដីអីចឹងទៅឲ្យត្រង់អីចឹងទៅយើងយកចហ្នឹងមកចមកចហ្នឹងគឺកាត់ដីតិចតិចឬក៏ចលុយឈើអីជាដើមចឹងទៅដែលយើងចលុយឈើយើងកាប់លុយឈើតិចតិចឧទាហរណ៍ថាមើលចនេះឲ្យត្រង់មកហ្នឹងហើយចដីចឈើអីជាដើមមានហៅថាកាប់ឈើកាប់ដីឬក៏ចាំងឈើហ្នឹងហើយអញ្ចឹងដឹងនឹងក្រៃលោបងប្អូនខ្លះមិនស្គាល់ ណាស់មកស្គាល់ថាដឹងនេះរូបខាងក្រោមនេះរូបខាងក្រោមនេះគឺជារូបដឹងហើយក្រែងលោកបងប្អូនมันស្គាល់ណាហ្នឹងឯងដឹងអូហើយពាក្យដឹងនេះខ្ញុំកណាអាត្មាភិបมันបានទៅថតផ្តលីទេពីព្រោះដឹងនេះវាមិនសូវមានទេឥឡូវសម័យឥឡូវនេះប្រហែលជានៅតាមជនបទមួយចំនួនហ្នឹងនៅមានតែក៏មិនសម្បូរដែរអញ្ចឹងរូបដឹងនេះគឺគឺរូបអញ្ចឹងហ្នឹង បងប្អូនបានឃើញហើយរូបនេះខ្ញុំក៏ណាទៅយកពី Google មកទេរូបហ្នឹងមាន3ដូចតែបងប្អូនបានឃើញហ្នឹងហើយរូបទី1ហ្នឹងគឺមានចាំងអាហ្នឹងសម្រាប់ចាំងឈើណារូបពេញនេះរូបចំកណ្ដាលនេះបងប្អូនណាហើយឬក៏រូបហ្នឹងយើងសំទុះឬក៏ដឹងហ្នឹងយើងយកទៅសម្រាប់ចាំងទូកមានទូកធ្នោតអីជាដើមហ្នឹងវាប្រូទូកធ្នោតវារៀងក្លប់វាវាចុះជ្រៅអញ្ចឹងตอนប្រើដឹងហ្នឹងបានអាចចាំងស្រួលកັບស្រួលយើងប្រើពุทៅទេគឺប្រើដឹងហ្នឹងឯង ពាក្យដឹងហ្នឹងគឺមាន3តាមដែលខ្ញុំកណាររកមើលនៅក្នុងវេជ្ជនានុក្រមហ្នឹងពាក្យថាដឹងហ្នឹងមាន3ប្រភេទគឺទី1គឺដឹងភ្លុកឬដឹងស្លាបដឹងភ្លុកដឹងស្លាបហ្នឹងខ្ញុំកណាស្មាសពីបក៏មិនច្បាស់ដែរពីព្រោះគ្នាចំនួនក្រោយហើយមួយទៀតដឹងចោងដឹងចោងហ្នឹងក៏ខ្ញុំកណាមិនច្បាស់ដែរมันដឹងថាកំពុងតែបញ្ហាយនោះជាដឹងដឹងចោងឬក៏ដឹងស្លាបឬក៏ដឹងភ្លុកទេ ឯទី3គឺដឹងឈឿហើយដឹងឈឿនេះក៏មិនដឹងថារឿងអីដែរប៉ិនគ្រាន់តែបក្កេតបកអរណារប្រគុណម្ចាស់ក៏ដូចអ្នកសិក្សាទាំងអស់ថាដឹងនឹងមានរូបរាងសន្តាននឹងដូចនៅក្នុងវីដេអូនឹងចឹងគឺដឹងនឹងមានរូបរាងចឹងណាបងប្អូនណានឹងពាកដឹងនេះវាសំដូចមានពាកសុភាសិតមួយបានលើកឡើងថាពាកបុរាណថាដឹងឆ្ងាយត្បិតដងកូនឆ្កោងត្បិតមេបា ឬក៏យើងអាចថាដឹងឆ្ងាយព្រោះដងកូនឆ្កោងព្រោះមេបានេះជាសភាសិទ្ធបុរាណកៅថាពាក្យបុរាណអញ្ចឹងពាក្យដឹងនេះមានន័យថាផ្លែដឹងឬក៏ដឹងមិញហ្នឹងដែលបានបង្ហាញនៅក្នុងវីដេអូហ្នឹងដែលមានរូបភាពបីសញ្ញាហ្នឹងហើយពាក្យឆ្ងាយពាក្យឆ្ងាយនេះគឺមកពីពាក្យថាငើយបងប្អូនណា ដោយងើយស្កោអោអ្នកក្របអីចឹងជាដើមទៅពាក្យបូរានឹងអញ្ចឹងឆ្ងើយនឹងមកពាក្យថាငើយហើយត្បတ်ត្បတ်នេះមិនមែនតជើងបដាក់ស្អែកនឹងតទេតជើងបដាក់ស្អែកនឹងតនោះគឺយើងសរសេរជាមួយនឹងពាក្យរត្បတ်ហ្នឹងហើយដែលរត្បတ်សរិយភាពអីជាដើមទៅគេសរសេរតទេអានោះតជើងបដាក់ស្អែកនឹងតតែពាក្យនេះគឺដដជើងបដាក់ស្អែកនឹងតយើងអានថាត្បတ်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 យើងអានឲ្យពេញហ្នឹងអានត្បတ် បានគឺយើងอ่านអนัตតបតបិតចឹងទៅតបិតនេះមានន័យថាព្រោះព្រោះតែឬដោយសារតែនៅក្នុងទីនេះយើងថាព្រោះចុះហ្នឹងហើយព្រោះឬព្រោះតែទៅឯឆ្កោងពាក្យថាឆ្កោងបងប្អូនมันគេឆ្ងល់អីទេពាក្យនេះពីព្រោះសំបញ្ញទៅហើយពាក្យថាឆ្កោងហ្នឹងកងនេះក្នុងពាក្យជាគុណនាម ដែលមានន័យថាដដែលកងឆ្វេងមិនគបបីឆ្លើយឬក៏មិនសំរុំហ្នឹងហើយចឹងឆ្កងហ្នឹងមានន័យថាដដែលកងឆ្វេងមិនគបបីឆ្លើយឬមិនសំរុំហ្នឹងហើយឬខោត្រកួតបោះបោកហ្នឹងក៏បានដែរឬថាក៏អឺតក៏តោមហ្នឹងក៏ក៏បានដែរឬថាខោទំនង់ហ្នឹងក៏បានដែរ ឧទាហរណ៍ថាសម្ដីឆ្កោងមនុស្សឆ្កោងអីចឹងជាដើមទៅសម្ដីឆ្កោងមានថាសម្ដីវាមិនសមរម្យសម្ដីវាមិនគ្រប់បីសម្ដីវាឆ្លើអីចឹងទៅមនុស្សឆ្កោងគឺមនុស្សឆ្លើយមនុស្សវាអឺមិនសមរម្យអីចឹងទៅមនុស្សឆ្្វេងអីចឹងទៅហ្នឹងហើយចឹងក្នុងនៃពាក្យបុរាណហ្នឹងដែរថាដឹងឆ្ងាយត្បတ်ដងកូនឆ្កោងត្បတ်មេបាហ្នឹងលោកចង់មានន័យថាដឹងដែលគេដាក់ដងមិនស្រួលគឺ ពើការចាំងឈើនឹងវាមិនកើទេអញ្ចឹងដឹងដែរអាចចាំងឈើស្រួលឬក៏ចាំងអ வை អ வை ស្រួលនឹងលុះត្រាតែដងនឹងវាដាក់ទៅស្រួលដែរមានន័យថាដាក់ទៅវាត្រូវទំនោងអញ្ចឹងដឹងដែរអាចចាំងស្រួលគឺដោយសារដងអញ្ចឹងកាលណាបើដឹងឆ្ងាយដឹងងើយធ្វើការមិនកើគឺវាព្រោះតែដងដែរនឹងដោយសារដងដែរអេកូនឆ្កោងព្រោះមេបា លោកចង់មានន័យថាបើមេបានឹងឆ្កោងហើយកូនចៅនឹងក៏ឆ្កោងដែរអញ្ចឹងតាមនៃសុភិសិទ្ធឬក៏ថាពាក្យបុរាណនេះលោកសង្កត់ធ្ងន់ទៅលើមេបាអញ្ចឹងមេបានឹងគឺម៉ែឪនឹងឯងត្រូវយកចិត្តទុកដាក់ចំពោះកូនចៅឲ្យមែនទេមានការអប់រំទូមាននឹងឲ្យសមគំរងហើយជាពិសេសនឹងគឺឪពុកម្ដាយគឺមេបានឹងឯងត្រូវបដិបត្តិខ្លួននឹង អោជាគម្ឫដល់កូនចៅកំឲយថាស្ដីប្រដៅកូនចៅនឹងចាំឲ្យកូនចៅល្អចាំឲ្យកូនចៅនឹងលុះក្នុងដំបូលមាននឹងក្នុងការព្រៀនប្រដៅរបស់ខ្លួនតែបែជាឪពុកម្ដាយខ្លួនឯងនឹងប្រព្រឹត្តមិនល្អទូយ៉ាងដូចជាឪពុកម្ដាយខ្លះនិយាយខ្លះទេបងប្អូនណាមិនមែនទូទៅទេឪពុកម្ដាយខ្លះគឺចាំឲ្យកូននឹងស្ដាប់ដំបូលមានណា មិនចង់ឲ្យកូននឹងដើរលេងខុសកาลមិនចង់ឲ្យកូននឹងឆែបគប់មិត្តមិនល្អមិនចង់ឲ្យកូននឹងផឹកឬក៏ដើរលេងលបែងស្រីស្រាអូនបងអីទេដើរលេងខុសកาลខុសពលីទេតែបែរជាទាំងវើរបស់ខ្លួនឯងដែរជាពុកឬក៏ម្ដាយនឹងមួយថ្ងៃមួយថ្ងៃជួបគ្នាមួយពួកមាមិត្តភក្តិនឹងផឹកស៊ីជួបជុំគ្នាផឹកស៊ីលេងលបែង ខ្លួនឯងលេងលបែងខ្លួនឯងផឹកស៊ីត bueno, ែទូមានកូននឹងកំពំអយដើរលេងកំអយលេងលបែងហ្នឹងវាប្របាទដែរណាអញ្ចឹងឆ្កោងប្រកាសជាគម្ព្រូដល់កូនហើយឯកូនឃើញគម្ព្រូនឹងប្រកាសជាធ្វើតាមហើយនិយាយបែបនេះមិនមែនបានន័យថារាល់កូនទាំងអស់នឹងសតតែធ្វើតាមទង្វើអាក្រក់របស់ឪពុកម្ដាយទាំងអស់ទេមិនមែនទេមានអឺកូនខ្លះក៏អាចដើរគន្លងនឹងល្អជាងឪពុកម្ដាយទៅទៀត តែក្រ onant តែចង់បច្ចៈថាក្នុងនៃសភាសិទ្ធនឹងលោកសកាត់ធ្ងន់ទៅលើឪពុកម្ដាយគឺទៅលើម៉ែអើព្រោះម៉ែអើនឹងគឺជាសង្គមទី1ជាកន្លែងទី1ដែលងើយឲ្យកូនចៅនឹងទទួលយកអញ្ចឹងមុននឹងទូមានកូនចៅសូមបដិបត្តិខ្លួនឬក៏ធ្វើខ្លួននឹងឲ្យសំគួរឬក៏ជាគំរូល្អដល់កូនធ្វើកូននឹងវាមិនឆ្កោងអញ្ចឹងប៉ណ្ណឹងទៅចាស់ ការបកស្រាយវេយ្យាករណ៍នឹងដូចជាលើសបន្តិចហើយលើសពីប្រធានបទសម្នួលពីពាក្យថាដឹងហើយខ្ញុំចង់បញ្ចប់នាវីដេអូនេះខ្ញុំកណាស្មារភាពសូមបញ្ជាក់ពីពាក្យថាដឹងបន្តិចថាពាក្យថាដឹងនឹងសរសេរតែមួយទេតែមានន័យពីរន័យទីមួយជាធ្នាក់ពីកិរិយាស័ព្ទមានន័យថាបានដំណឹងចូលចិត្តជាជ្រាបច្បាស់ក្នុងចិត្តឬក៏យល់ជាឧទាហរណ៍ថាដឹងការបិទដឹងរឿងរ៉ាវដឹងហេតុការឬក៏ដឹងក្តីអ្វីជាដើម ឯនៃទី2ជានាមសัพท์មានន័យថាប្រដាប់ឬគ្រឿងប្រើប្រាស់ដែលធ្វើដោយដែកមានដងមានផ្លែសម្រាប់ក្របប ael ពុះជោឬក៏ចាំងហើយដឹងនេះមាន3ប្រភេទគឺទី1គឺដឹងភ្លុកឬគឺយើងហៅថាដឹងស្លាបឯទី2គឺដឹងចោងនិងទី3គឺដឹងឈឿនឹងគណៈពាក្យជំនាញវចនានុក្រមសូមបញ្ជាក់បន្តិចថាដឹងនេះ ប្លែនិយាយពីប្លែហ្នឹងគឺជាទូទៅហ្នឹងគឺគេធ្វើដោយដៃហើយតែដងហ្នឹងយើងតាមតំបន់តំបន់ខ្លះដងហ្នឹងក៏ដៃប្លែហ្នឹងក៏ដៃតែកន្លែងខ្លះអត់ទេដងហ្នឹងឈើតែប្លែហ្នឹងដៃហ្នឹងបងប្អូនដូចតែឃើញក្នុងរុកហ្នឹងតែដងដៃផងប្លែដៃផងខ្ញុំកណារអាត្មាភាពនៅពីក្មេងធ្លាប់ឃើញដល់ពេលមកលូវគឺអត់ដៃឃើញទេ តែក្នុងរូបវីដេអូនេះខ្ញុំកណារត្មាភាពបានរកខឿងហើយក៏ដូចជាយកមកបង្ហាញទាំងមានតែផ្លែនឹងជាដៃដងនឹងជាឈើតែគាត់នឹងចង់បញ្ជាក់ថាដងឈើនឹងក៏មានដងដៃនឹងក៏មានដែរបងប្អូនណាអញ្ចឹងប៉ណ្ណឹងចោះសង្ឃឹមថាករណីការប្រកបម្ចាស់ក៏ដូចជាម្ចាស់ជំនួសនឹងបានយល់អីជាទីបំផុតនៃវីដេអូនេះខ្ញុំកណារត្មាភាពសូមអរគុណទូសរាល់កំហុសទាំងពួងដែលកើតមាននៅក្នុង លិវីដេអូនេះរាល់ពាក្យសម្ដីអីជាដើមសូមអភ័យទោសហើយសូមបញ្ជាក់ដែរថាការធ្វើនេះប្រកាសជានឹងកំហុសហើយព្រោះខ្ញុំគណនានឹងធ្វើតាមទូរសាពពីបងប្អូនណាអសអអីហ្នឹងគឺធ្វើតាមទូរសាពអញ្ចឹងមិនដូចកុំព្យូទ័រទេអញ្ចឹងទៅមិនសើជាលក្ខណៈនឹងជាបច្ចេកទេសអីណាស់ណាទេពីព្រោះតាមទូរសាពបងប្អូនណាអញ្ចឹងសូមក្រាស់ថ្លៃបង្គុំលីហ្នឹងចម្ងល់ពលី